ជំរាបសួរនាងខ្ញុំ Lyda នៅក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងលើកយក to be មកបង្ហាញជូនបងប្អូនទាំងអស់គ្នាហើយនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំបង្ហាញថាតើ to be យើងអាចប្រើប្រាស់មានលក្ខខណ្ឌប៉ុន្មានយ៉ាងដែលយើងប្រើប្រាស់ទៅគឺត្រឹមត្រូវហើយងាយស្រួលសម្រាប់បងប្អូនក្នុងការបង្កើតប្រយោគចាឥឡូវនេះសូមទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំបង្ហាញ to be បងប្អូនចាំទេថា to be យើងមានប៉ុន្មានដែរចាគឺមាន3យើងមាន am ដែល am ប្រើជាមួយនឹង subject I តែមួយទេហើយយើងមាន is គឺយើងប្រើជាមួយ subject 3ដូចគ្នាគឺ she he ហើយនិង it ហើយនឹងនាមផ្សេងទៀតហើយជាមួយនឹង are គឺយើងប្រើជាមួយនឹង subject ដូចជា you we they ហើយនឹងplural noun អូខេឥឡូវនេះខ្ញុំអត់ទាន់បង្ហាញអំពីរបៀបនៃការបង្កើតប្រយោគទាក់ទងជាមួយ to be ទេខ្ញុំគ្រាន់តែបង្ហាញអំពីថាតើយើងអាចប្រើ to be នៅក្នុងលក្ខខណ្ឌណានៅក្នុងបែបផានណាខ្លះអូខេយើងទៅមើលចំណុចទី1ទាំងអស់គ្នាអូខេឥឡូវយើងមើលចំណុចទី1គឺ introducing people អញ្ចឹង introducing people គឺបងប្អូនអាចប្រើ to be សម្រាប់ការណែនាំអំពីខ្លួនឯងហើយណែនាំទៅកាន់អ្នកដទៃហើយនៅណែនាំពីអ្នកដទៃមកកាន់អ្នកណាមួយផ្សេងទៀតអូខេឥឡូវយើងមើលឧទាហរណ៍ I am Lee and this is my brother Sotheany ចាអញ្ចឹងមានថាគាត់ណែនាំអំពីខ្លួនរបស់គាត់ហើយគាត់ណែនាំអំពីប្អូនរបស់គាត់ទៅកាន់ម្នាក់ផ្សេងទៀតតើអញ្ចឹងបងប្អូនអាចប្រើទម្រង់នេះក៏បាននៅក្នុងការបង្កើតប្រយោគរបស់បងប្អូនដោយប្រើ to be បើសិនជាបងប្អូនប្រើកន្លែងនេះ I គឺបងប្អូនត្រូវចាំថាប្រើជាមួយ subject am to be am អូខេបន្តទៅមុខទៀតគឺចំណុចទី2យើងយកអំពី age ដែលយកអំពីអាយុកាលណាដែលបងប្អូនចង់ប្រាប់គេអំពីអាយុនៅក្នុងភាសាអង់គ្លេសគឺយើងប្រើ to be ដូចគ្នាឧទាហរណ៍ She is 10 years old នាងមានអាយុ10ឆ្នាំអូខេយើងក៏អាចប្រើអំពី subject ខ្លួនឯងដែរ I am 25 years old ឧទាហរណ៍ចំណុចទី3គឺយើងនិយាយអំពី job អញ្ចឹងនៅក្នុងការនិយាយរៀបរាប់ឬក៏បង្ហាញគេថាយើងមានតួនាទីជាអ្វីមានមុខរបរជាអ្វីគឺយើងប្រើ to be ដូចគ្នាចា He is a teacher គាត់គឺជាគ្រូបង្រៀនម្នាក់អាចនឹងនិយាយថា he is a doctor យើងមានមុខងារឬក៏ការងារច្រើនមែនទែននៅក្នុងភាសាអង់គ្លេសដូចជា doctor teacher engineer មានន័យទៀតចុចចាគឺយើងអាចប្រើ to be សម្រាប់ការបង្ហាញថាខ្ញុំមានការងាររបស់ខ្ញុំគឺជាអ្វីមួយទី4គឺ nationality និយាយអំពីសញ្ជាតិឬជាតិសាសន៍ថាបងប្អូនមកពីប្រទេសណាជាជាតិសាសន៍អ្វីគឺយើងអាចប្រើ to be ផងដែរអូខេយើងមើលឧទាហរណ៍ we are from England យើងគឺមកពីប្រទេសអង់គ្លេសអូខេចាឧទាហរណ៍យើងមកពីប្រទេសកម្ពុជា I am from Cambodia អូខេតើចាទៅមើលជាមួយខ្ញុំបន្តទៀតអូខេចំណុចទី5របស់យើងគឺនិយាយអំពី feeling បង្ហាញអំពីអារម្មណ៍អូខេ she is very tired នាងគឺហត់នឿយចានាងគឺពិតជាហត់នឿយណាស់អូខេយើងអាចប្រើអំពីបង្ហាញគេថាខ្ញុំមានអារម្មណ៍អត់ស្រួលខ្លួនទេខ្ញុំមានអារម្មណ៍បែបណាសប្បាយរីក I am very happy I am tired I'm sad okay like that ចឹងយើងបានបង្ហាញអំពីអារម្មណ៍គឺបងប្អូនប្រើ to be ដូចគ្នាចំណុចទី6គឺយកពី color ចឹងបង្ហាញពីពណ៌រៀបរាប់អំពីពណ៌បង្ហាញថាសម្ភារៈណាមានពណ៌បែបណាឬក៏ចាឲ្យតែយកអំពីពណ៌ក៏យើងអាចប្រើ to be ដូចគ្នាចឹងខ្ញុំបានឧទាហរណ៍ his eyes are blue ចឹងគឺភ្នែករបស់គាត់គឺមានពណ៌ខៀវចាយើងអាចយកអំពីវត្ថុផ្សេងទៀតបានដូចជា my bag is black my dog is white ចាឧទាហរណ៍ទី7គឺយកអំពី price ដែលយកអំពីតម្លៃរបស់វត្ថុនៅក្នុងហាងទំនិញចាគឺយើងប្រើ is are ហើយនឹង yes អូខេគឺយើងប្រើ is សម្រាប់តម្លៃដែលអូខេយើងប្រើ is សម្រាប់ទៅលើវត្ថុណាដែលជាតែមួយអូខេអញ្ចឹងយើងប្រើ it is $7 អូខេប៉ុន្តែបើសិនយើងយកអំពីស្បែកជើងវិញអូខេយើងប្រើ they are ចា they are $10 អូខេ dollars ផងដែរបើសិនជាបងប្អូនអត់និយាយចេញសលេង s គឺវាអត់ត្រឹមត្រូវទេ
ចាលុះត្រាតែ$1មិនយើងអត់និយាយ as $1 ប៉ុន្តែចាប់ពី$2ឡើងទៅគឺយើងថែម as $2 $8ចាបន្តទៀតគឺ time បើសិនណាជាបងប្អូនចង់ប្រាប់គេថាឥឡូវនេះម៉ោងប្រហែលហើយឬក៏ចង់សួរគេថាឥឡូវនេះម៉ោងប្រហែលហើយគឺយើងប្រើ to be ដូចគ្នាយើងសួរថាសំណួរដែលយើងអាចសួរទៅអំពីម៉ោងបានគឺអាចសួរសំណួរមួយនេះ What time is it ចា What time is it តើឥឡូវនេះsorry តើម៉ោងប្រហែលហើយ Okay What time is it ហើយចម្លើយបងវិញគឺបងប្អូនអាចប្រើ it is ចា it is មានថា it is 10 o'clock Okay ជាចុងក្រោយគឺយើងអាចប្រើ to be ជាមួយនឹង descriptions ដែលបង្ហាញអំពីការពិពណ៌នាអំពីអ្វីមួយពីមនុស្សណាម្នាក់ឬក៏ពីវត្ថុអ្វីមួយចាអូខេចឹងឧទាហរណ៍ខ្ញុំឲ្យគឺ my brother is tall and thin ចា my brother is tall and thin ចឹងបងប្រុសរបស់ខ្ញុំគឺគាត់ខ្ពស់ហើយរាងស្គមចឹងបើសិនជាបងប្អូនចង់ពិពណ៌នាពីនរណាម្នាក់ទៅកាន់នរណាម្នាក់ផ្សេងទៀតចឹងបងប្អូនអាចប្រើ to be ដូចគ្នាចានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនតែប៉ុណ្្នឹងប៉ុន្តែនៅក្នុងវីដេអូបន្តទៀតនឹងខ្ញុំនឹងបង្ហាញអំពីតា to be ប្រើជាមួយនឹង subject ណាខ្លះហើយនឹងបង្ហាញបងប្អូនក្នុងការជួយបង្កើតជាឧទាហរណ៍ក្នុងការប្រើប្រាស់ verb to be ទាំងអស់គ្នាអញ្ចឹងនាងខ្ញុំ Lyda ជម្រាបលាជួបបងប្អូននៅវីដេអូក្រោយៗទៀតបាយបាយ